អ្វីដែលអាត្មាសប្បាយចិត្តមកកាន់កូរ៉េហ្នឹងដូចនិយាយម្សិលមិញអញ្ចឹងថាសប្បាយចិត្តឃើញបងប្អូនទាំងអស់ហ្នឹងគឺនៅក្មេងក្មេងហើយមានតែក្មេងហ្នឹងឯងដែលជាក្តីសង្ឃឹមនៃបច្ឆាជនរបស់យើងទៅទៀតបច្ឆាជនមានន័យថាជនចំនួនក្រោយក្រោយទៀតជាកូនយើងជាចៅយើងបើសិនជាយើងមានការយល់ដឹងពីឥឡូវនេះទៅយើងនឹងបន្តការយល់ដឹងនឹងទៅដល់កូនចៅយើងទៀតហើយការស្ដាប់ធម៌របស់យើងគឺប្លែកពីចាស់ចាស់បន្តិចមកសុំឲ្យប្លែកបន្តិចចាស់ចាស់ដូចគាត់ចាស់ទៅរកធម៌គឺគាត់ត្រៀមចាំជាតិក្រោយរបស់គាត់តែអាត្មាចូលចិត្តនិយាយជាមួយក្មេងៗអាត្មាចូលចិត្តនិយាយសម្រាប់បច្ចុប្បន្ននិងអនាគតនៅក្នុងជាតិនេះឯងតើចង់បានសុភមង្គលនៅក្នុងអនាគតជាតិនេះឯងឬក៏អនាគតជាតិធៀបពិតមករលុយនៅកូរ៉េនេះបើសិនជាធ្វើការឥឡូវនេះគេបើកជាតិក្រោយអោយលុយយល់ហ៎អរទំលាប់នៃការធ្វើបុណ្យរបស់យើងពីមុនមកវាអត់ត្រូវទេរាល់ការធ្វើបុណ្យអីក៏ដោយធ្វើឥឡូវចំសោយជាតិក្រោយប៉ុន្តែធៀបពិតទៅទិញកាហ្វេគេក៏ដោយទិញគុយទាវក៏ដោយកំងភ្លាមបើមិនបានដូចចិត្តហ្នឹងលែងចូលកន្លែងនោះមែនទេគេ delay តែបន្តិចគេយឺតតែបន្តិចអត់សុបាយចិត្តទេប៉ុន្តែចូលប៉ុនវិញអស់ទាំងរយគេថាកើតជាតិណាណាឲ្យមានរូបស្អាតសាធុអត់ដឹងបានមែនអត់បងមែនទេកាលណាគេឲ្យពួរទៅអញ្ចឹងទៅទម្លាប់ដូចរាល់ថ្ងៃហ្នឹងវាឆាប់ជាប់បើគេឲ្យពួរភ្លាមភ្លាមហ្នឹងបើថាជាឲ្យឈឺឲ្យពួរថាជាភ្លាមភ្លាមឲ្យមាត់គេនឹងខ្លាចជាតិទៅហ្មងជាងកាលគេមានថាពួកជំងឺខ្លាចវាត្រូវងាប់ឲ្យជាមិនទេមានឲ្យពួរថាកើតជាតិណាណាកុំឲ្យឈឺទៀតងាប់សិនទៅចឹងហ្នឹងហើយជាតិណាណាទៅចឹងចឹងគេឲ្យពួរហ្នឹងឲ្យទៅរកតែកន្លែងដែលមើលអត់ឃើញហ្នឹងហើយចឹងបានអាត្មាមិនទម្លាប់ឲ្យពួរច្រើនហ្នឹងមិញហ្នឹងសូធូនតិចដែរចឹងធូននឹងស្មើនឹងពាក្យថា thank you for your delicious food នឹងសម្រាប់អាហារដ៏ yummy អាហារដ៏ឆ្ងាញ់ហ្នឹងអរគុណប៉ុណ្្នឹងឯងប៉ុន្តែពេលប្រគេនមកលឺបន្តិចមិញលើកម្ដងមួយម្ដងមួយបានកូនស្អាតអាត្មាចេះតែគិតថាមានតាក់ទងអីមួយអាត្មានិយាយលេងតិចទៅថាសុំប្រកាត់ពូជអីទៅថាហើយនេះក៏បកេតចានស្អាតបានខូនស្អាតវាមិនត្រូវម៉ែមិនចាំមុខទេបើនៅលឺអញ្ចឹងមិញនោះមានរឿងអសនៅច្រើនណាស់បើយើងយកមកនិយាយណាប៉ុន្តែដល់កាលណាវាខ្លាយទៅជាទម្លាប់ទៅធ្វើទៅហីហីធម្មតាហ្នឹងហើយអញ្ចឹងបានដូចព្រំមិញអញ្ចឹងសូត្រមកចុងក្រោយថាឲ្យសំដែងឲ្យពន្យល់ឲ្យកើតបញ្ញាទីនេះហងមិននេះថាចង់យល់ឥឡូវហ្នឹងប៉ុន្តែពេលស្ដាប់លោកតាអាចារ្យលោករីលុយគាត់ថាអូចូលលោកទេសនាទៅកើតជាតិណាណាមានបញ្ញា
អញ្ចឹងគេចង់បានបញ្ញាចូលលោកទេហើយគេអត់ស្ដាប់ទៅទៀតបាទណាបញ្ញាមកឯណាតាមពុតអលិទេសនានេះគ្មានឲ្យកើតបញ្ញាអីទេបានរង្វាន់លោកទេតាហើយមិនមានញោមម្នាក់មកសួរអាត្មាដែរចង់ប្រកេនលុយឲ្យទឹះឲ្យញាតបានអត់អាត្មាថាប្រែតមិនចេះចាយលុយទេបាទអាត្មាមិនចេះចាយនិយាយមែនហ្នឹងហើយហ្នឹងហើយដល់លឺថាអទិទៅប្រែតអត់កើតអាត្មាអត់ដែរអញ្ចឹងចង់បាននេះអញ្ចឹងមានន័យគុំទៅគេនឹកប្រែតកុំឲ្យអត់លុយចាយបាទនិយាយនឹងអាត្មាកន្ទាញកំណត់ឲ្យមកគិតថាពុទ្ធសាសនាចូលមកវាត្រូវរួមសំជាមួយនឹងប្របីនៃទំនៀមទម្លាប់ប៉ិនដល់យូរយូរទៅយើងយកទម្លាប់នឹងយកមកធ្វើច្រើនពេកវាបាត់តួបញ្ញាបាត់ការគិតបាត់ការពិចារណាដូចចឹងទៅនៅពេលដែលយើងដាក់ចំណឿមួយថាធ្វើអញ្ចេះទៅបានដល់នេះធ្វើអញ្ចេះទៅបានដល់នោះអានឹងជាឱកាសនៃអ្នករស់ស៊ីនៅក្នុងសាសនានឹងចេញមកធ្វើសកម្មភាពផ្សេងបងប្អូនឃើញហើយកម្មវិធីមួយមួយចំណាយច្រើនណាកម្មវិធីបុណ្យខ្លះក្នុងមួយបុណ្យនឹងអស់$5,000ដុល្លារក៏មានដែរមើលតែពេលខ្មោចស្លាប់ផ្ទះกระดาษនោះផងឡានលុយប៉ាសពតលុយដុតចោលទៅទេហ្នឹងហើយជួលគេទៀតហ្នឹងហើយបងប្អូនដែលមើលព័ត៌មានបងប្អូនជនជាតិភាគតិចនៅតំបន់ខេត្តរតនគិរីមណ្ឌលគិរីកាលពីប្រមាណឆ្នាំមុននៅពេលដែលគេមិនតន់សម្បទានដីតែគាត់នៅព្រៃអាចផ្លាស់ទីលំនៅបានដោយស្រួលឲ្យតែមានអ្នកស្លាប់មួយគាត់ដុតផ្ទះចោលហើយពួកគេយល់ថាផ្ទះហ្នឹងខំរងអស់គ្នាយើងនៅរស់រស់បានទៀតអញ្ចឹងអ្នកស្លាប់អស់ពេលរយដុតឲ្យគាត់ហ្មងទៅហើយបានដុតចោលហើយទៅរើឈើធ្វើខ្ទមធ្វើអីនៅមួយកន្លែងទៀតហើយមិនមែនដុតតែផ្ទះដុតស្អីស្អីទាំងអស់នៅលើផ្ទះហ្នឹងប៉ិនឥឡូវដល់គេសម្បទានដីអស់ទៅវាអស់កន្លែងផ្លាស់ផ្ទះនឹងអត់ទៅឈើអាធ្វើផ្ទះហ្នឹងទៀតអញ្ចឹងគេអាប់ដេតជំនឿគេបន្តិចឈប់ដុតផ្ទះក៏ប៉ុន្តែរបស់ណាដែលអ្នកនងធ្លាប់ប្រើម៉ូតូក៏ដោយឡានក៏ដោយត្រូវជីកកប់ទៅទាំងអស់ឥឡូវយើងទាំងអស់គ្នាក៏លេខទៅមើលអ្នកទាំងអស់គ្នានឹងបើលងងឯងឆោតឯងមើលទៅយើងមិនបាច់ស្ដាប់ធัวដឹងតែឆោតបាត់ឯងព្រោះយើងវារស់នៅក្នុងរាងម៉ូដឺនស៊ីវិល័យជីវិតបន្តិចប៉ិនមិនតន់អស់លងងទេណាកាន់លងងយើងលងងលំដាប់ VIPហ្នឹងហើយលងងពួកគាត់នោះលងងបែប original ហ្នឹងគ្មាន protocol អីទេគ្មានការ update អីទេគាត់ជំនឿពីដើមហើយតែពេលមានអ្នកស្លាប់មួយជនជាតិភាគតិចនោះនៅដល់រាល់ថ្ងៃហ្នឹងមានគោមានក្បៃកាប់ស៊ីទាំងអស់កាប់ហើយប្រមូលអ្នកភូមិយកមកហូប4-5ថ្ងៃលហូបលហូតដល់ដល់អស់
ហ្នឹងហើយបានចាប់ដើមរួទៀតប៉ុន្តែយើងនៅផ្សារឬក៏រៀងមានជីវភាពរៀងក្រនបើបន្តិចយើងអាចកលេចទៅមើលពួកអ្នកទាំងអស់គ្នានឹងថាគាត់ឆោតប៉ុន្តែយើងមិនតាន់អស់ឆោតទេដូចឥឡូវរដូវនេះរដូវកាន់បិណ្ឌណាដល់កាន់បិណ្ឌណាហើយមកហ្នឹងមកម៉េចខ្លាចម៉ែជេរខ្លាចតាជេរបើសិនជាមកវត្តព្រោះតែខ្លាចឮគេថាបើមិនបានទៅវត្តខែជុំទេប្រែតតាប្រែតយាយប្រែតម៉ែប្រែតអ៊ំ107វត្តអត់ឃើញដាក់ផ្ដាសាបានជាមកហ្នឹងអាហ្នឹងមានន័យថាល្ងងដែរតែល្ងងបែប VIP បន្តិចមើលទៅវាមិនសូវខ្ជិះខ្ជែងពេកព្រោះយកតែមកស្រាក់មកអីមកអញ្ចឹងណាតាមទម្លាប់ថារសាប្របីនេះប៉ិនបើមកក្នុងលក្ខណៈហ្នឹងបើគិតមើលទៅមិនលេចលើសគ្នាហ្មងណាមួយក្រណមានរបៀបមួយទៀតមើលទៅវាឆោតទាំងដុល original ឆោតនឹង origin ហ្មងនឹងដល់ពេលយើងធ្វើរបៀបរបបអីតិចទៅអាត្មាឲ្យឈ្មោះថារបៀបឆោតបែប VIP ប៉ិនតាន់អស់ឆោតទេម៉ែនិយាយនេះមិនមែនចង់ឲ្យយើងបំបត្តិវប្បធម៌ប្រពៃណីទេយើងឲ្យដឹងពីគោលបំណងដែលពុទ្ធបរិយយើងបង្កើតការកាន់បិណ្ឌនេះឡើងដើម្បីអីណាហើយយើងធ្វើទាំងការយល់ដឹងនោះវប្បធម៌យើងនឹងទៅជាវប្បធម៌មួយដ៏រុងរឿងមានគេនិយាយមួយអាត្មាចាប់អារម្មណ៍ពេលខមមិនឃើញគេដាក់ថាវប្បធម៌រុងរឿងវប្បធម៌រលំជាតិរលាយវប្បធម៌រាយមាយជាតិថោកទាបវប្បធម៌បើសិនជាយើងយកមកចងក្រងឲ្យល្អក្នុងការដឹកនាំមនុស្សឲ្យបានល្អវាទៅជារោគរឿងប៉ុន្តែបើរាយមាយអាណាធ្វើអីក៏ធ្វើទៅជឿអីក៏ជឿទៅអានឹងរាយមាយដល់រាយមាយមានអីទៅអួតគេកើតដែលឮលោកសោតបារាទេបារាគេសោតឲ្យប្រែតស្ដាប់ឲ្យមនុស្សស្ដាប់ប៉ុន្តែអ្នកសូត្រគេឡើងសូត្រពេលព្រលឹមខ្លាចប្រែតមាននៅព្រោះថាឮគេថាប្រែតអត់មានអីស្លៀកតែភ្លឺឡើងខ្មាស់ទៅវិញអស់លីងបន្តិទ្ធពិតដោយសារអីដោយសារដូចជាប្រពៃណីនៅតាមវត្តខ្មែរយើងទូងស្គរពេលល្ងាចម៉ោង5ម៉ោង4ពេលភ្លឺឬសំឡេងស្គរលោកទូងដែលឮចឹងណាអានេះជាសញ្ញាទៅការនោះវាអត់មានលលិកាហើយដល់វត្តខ្លះថាបើមិនបានទូងស្គរទេដាច់ភាសាទៅទៀតអាហ្នឹងល្ងង VIP ទៀតស្អីដែលគាត់បង្កើតឡើងសិតតែមានហេតុផលប៉ុន្តែកូនចៅហ្នឹងមិនព្រមរៀនពីហេតុផលសម័យពីដើមឯណាមាននាឡិកាពាក់ចឹងអញ្ចឹងស្ទូងស្រូវក្តោយស្អីក្តោយឲ្យទៅលូលោកទូងស្គរអ៊ូម៉ោង5ឃើញស្រួលណាស្រួលចំណាំហើយស្គរតាមជំនបត្តិលឺឆ្ងាយហ្នឹងព្រឹកឡើងម៉ោង4លោកឡើងទូងស្គរក្រោកឡើងទៅស្រែទៅភ្លឺទៅធ្វើនេះធ្វើនោះចឹងទៅហ្នឹងហើយអញ្ចឹងយើងមិនមែនយកមកវេញញែករឿងវប្បធម៌ប្រពៃហ្នឹងបង្អាប់ចាស់បុរាណទេអាត្មាដូចជាមិនបានបង្អាប់ចាស់បុរាណទេតែបង្អាប់កូនចៅហ្នឹងព្រមយល់បុរាណបយល់ពីមុនមកចេះតែធ្វើដោយមិនគិតហ្នឹងឯងហ្នឹងហើយអាត្មាផ្ដើមប៉ុណ្ណឹងបងប្អូនមានបញ្ហាអី
លើកឡើងជាបញ្ហាសាក់សួរអីសូមខ្ញុំកណាសូមក្រាបថ្វាយបង្គំហើយព្រះអង្គសូមជម្រាបសួរបងប្អូនទាំងអស់គ្នាផងដែរថ្ងៃនេះដែរមានកិត្តិយសណាស់ឲ្យជួបព្រះអង្គជាលើកដំបូងហើយខ្ញុំកណាក៏មានចំណល់ក្នុងពុទ្ធសាសនាចង់ទួសួរទៅព្រះអង្គដែរខ្ញុំកណាឆ្ងល់ពាក្យមួយគេថាបានមកដោយធម៌កើតឡើងដោយធម៌ពាក្យនេះមានន័យដូចម្ដេចព្រះអង្គហើយមួយទៀតចុះបុគ្គលដែលដូចមិញព្រះអង្គមានសង្ឃិកាហើយបុគ្គលដែលយកពុទ្ធសាសនាឬក៏យកប្រើប្រាស់ធម៌អាដើម្បីជាចំណូលឬក៏ជាផលប្រយោជន៍តើមានក្នុងពុទ្ធសាសនាតើមានកំហុសឬក៏មានទោសបែបណាដែរកណាហើយមួយទៀតបាត់ប្រហើយមកប្រហើយចំពោះអ្នកដែលចុះបានសិនជាបានដោយទេវវត្ថុមកធ្វើបុណ្យដោយមិនសុចរិតតើបានបុណ្យទេឬក៏មានទោសបែបណាអញ្ចឹងបងកណាទី2ហើយទី3ដែរសួរថាដូចម្ដេចដែរហៅថាបុណ្យព្រោះសាសនិកយើងតែងតែគិតថាខ្ញុំធ្វើបុណ្យចង់បានបុណ្យមកវិញតើបុណ្យនឹងជាអ្វីហើយពេលខ្លះគាត់បាននិយាយថាអូខ្ញុំធ្វើបុណ្យខ្លាំងណាស់ប៉ុន្តែខ្ញុំហេតុអីក៏វេទនាម៉េះពិបាកម៉េះប៉ុន្តែអានោះពាក់ព័ន្ធនៅលើជាតិមុខជាតិក្រោយអញ្ចឹងសូមព្រះអង្គមេត្តាបញ្ជាក់កន្លែងនេះដើម្បីឲ្យខ្ញុំកណាក៏ដូចជាបងប្អូនបានដឹងបាទសូមកណាសូមអរគុណទី1អីគេមិញទី1អីបានមកដោយធัวយើងប្រើពាក្យឲ្យងាយស្រួលថាបានមកដោយសុចរិតយល់ទេចឹងមិនលួចមិនប្លន់មិនបន្លំគេយកមកគឺរស់ដោយកម្លាំងរបស់យើងហ្នឹងយល់ទេណាហើយការវេហ្នឹងតាមពិតសម័យពុទ្ធក៏មិនបានទៅបកកើតពាក្យនឹងទេប៉ុន្តែចាស់បុរាណលោកនឹកទៅដល់វិន័យមួយដែលព្រះអង្គសំដែងពីខកសងនឹងមិនគួរទទួលនៅរបស់ដែលគេធ្វើអំពើទុច្ចរិតយកមកចំពោះលោកទីហោដូចជាសម្លាប់សត្វក៏ដោយគេសម្លាប់ដើម្បីយកមកប្រគេនលោកលក្ខណៈអញ្ចឹងអត់ឲ្យឆាន់ទេហ្នឹងហើយតែអញ្ចឹងទៅវិន័យវាពាក់ព័ន្ធនឹងការសួរគ្នាឧទាហរណ៍ថាបើសង្ស័យសង្ស័យថាត្រីហ្នឹងតាមពិតគេអត់ចង់សម្លាប់ហើយដោយសារឃើញអញមកបានគេសម្លាប់ដើម្បីឲ្យអញឆាន់គិតអញ្ចឹងណាអញ្ចឹងត្រូវសួរថាតើសម្លាប់ហ្នឹងដើម្បីអាត្មាឬអញ្ចឹងវាញញាយពេកក៏ចាស់បកកើតពាក្យវេហ្នឹងថាបានមកដោយធោះទេមានន័យថាបានមកដោយល្អទេមិនបាច់សួរទេឆាន់ដល់មកទេហ្នឹងប៉ុណ្្នឹងឯងហើយទី2បើសិនជាយោធនឹងមករស៊ីអីចឹងណាមានទោសមិនក្នុងពុទ្ធសាសនាក្នុងពុទ្ធសាសនាអត់មានទោសអីទោសតែមនុស្សក្នុងអីវាអត់មានបែងចែកអីឧទាហរណ៍ថាឥឡូវលោកទៅរំលោភកូនគេនិងប្រសក់ទៅរំលោភកូនគេគេដាក់ទោសស្មើគ្នាណាបើនិយាយពីទោសនិយាយពីកំហុសនិយាយពីបាបអត់មានស្អីទៅថ្លឹងទៅស្អីលើគ្នាទេវាត្រូវតែលាកដូចគ្នាលោកចាប់ភ្លើងក៏លាកក៏ចាប់ភ្លើងក៏លាកដូចតែគ្នាតាមិន
ដូចលាមួកអញ្ចឹងបោះញាតញោមក៏បោះអាត្មាក៏ដូចគ្នាមិនស្អីអីទៀតប្រព្រឹត្តមិនល្អវាមានពីរលក្ខណៈបើសិនជាមានជំនឿថាអញទៅលួចគេទៅម្លេះខ្លះទៅបន់ភ្ជុំទៅគេរួចខ្លះគិតចឹងណាប៉ិនគិតតាំងពីទៅលួចម៉េះដោយគិតថាបានមកម្លេះយកទៅធ្វើបន់ខ្លះគេលោវារំដោះសងគ្នាខ្លះបើមានគំនិតចឹងទុច្ចរិតទាំងអស់អំពើយកទៅប្រកេនលោកហ្នឹងក៏អត់មានជាបន់អីដែរព្រោះអីពីព្រោះមិនមែនកើតពីការជ្រះថ្លាទេអានេះធ្វើនឹងធ្វើចង់រួចបាបទេអានេះទៅសោកប៉ាន់លោកតាយល់ទេណាហើយបើថ្វាយអង្គមពុទ្ធថាព្រះអង្គអើយលួចគេងេកមិញនេះទីញផ្កាថ្វាយព្រះអង្គកុំឲ្យកណាកុំឲ្យកណានឹងវាមានបាបណែបើពុទ្ធអនុគ្រោះជួយអាត្មាចោតប្រកាន់ទាំងពុទ្ធទៀតពុកឲ្យលួចសុតមែនទេហ្នឹងហើយច្បាប់យើងចង់បានទយុត្តិធម៌អូអ្នកណាបំពេញអីទេស្រែករោយុត្តិធម៌ប៉ិនទៅធ្វើបុណ្យចង់ធ្វើតែអំពើពុកលួយមួយព្រះសុំចេះសុំចុះធ្វើបាបមកកណោអត់ព្រមទទួលខុសត្រូវទៅចង់រួយអាហ្នឹងមិនពុកលួយហ៎មិនចឹងគិតមើលមើលហ្នឹងឧទាហរណ៍បើសិនជាថ្វាយច្រើនទៅវាចិត្តទៅរួយចុះបើគេមានច្រើនថ្វាយជាងយើងបងមិនទទួលខាងច្រើនណាឧទាហរណ៍ទេណាឧទាហរណ៍ថាឥឡូវយើងឥឡូវឆ្លោះគ្នាដំណោះដីធ្លីមួយអ្នកមានយើងទៅបន់កំអុយវាឈ្នះខ្ញុំហើយយើងមានតែមិនមានតែជែកមួយស្និតហើយដល់លើខាងនោះគេដាក់ជ្រូកខ្វាយមួយអានេះនឹងតើព្រះអង្គគួរគិតយ៉ាងណាណែយើងនាំទៅឲ្យព្រះអង្គពុកលួយទៀតតែប្រតិរបស់ប្រពន្ធអត់មានមកកាន់ជើងអ្នកល្អអ្នកខុសអីទេព្រះអង្គតម្រង់ផ្លូវឲ្យតែដើរប៉ុណ្ណោះទេហ្នឹងហើយក៏ប៉ុន្តែលួចមួយទៀតពេលធ្វើបុណ្យកើតជាកុសលមានឧទាហរណ៍យើងទៅលួចហ្នឹងឲ្យមានគិតថាទៅធ្វើបុណ្យអីទេលួចគិតថាលួចយកទៅចាយលួចទៅឲ្យស្រីស្នេហ៍លួចទៅឲ្យណាទេប៉ុន្តែពេលបានមកហើយហ្នឹងស្រាប់តែភ្ងាស្មារតីថាអឧទាហរណ៍ថាលួចមកស្រាប់តែឃើញម្ចាស់គេរលរបស់នឹងឃើញគេស្ដាយឃើញគេយំឃើញគេសំណោះចឹងស្រាប់តែកើតចិត្តអាណិតគេដល់អាណិតគេយកទៅឲ្យគេវិញដូចមហៀនខ្លាចគេចាប់ឯងចោលនោះរបស់នឹងក៏លែងសុបាយចិត្តនឹងយកទៅសុបាយទៅទៀតក៏គិតថាចង់យកទៅជួយអ្នកក្រចង់ទៅជួយឯងអាពេលហ្នឹងចិត្តជាកុសលដោយពិតប្រាកដឃើញទេពីព្រោះយកទៅឲ្យគេនេះអត់មានសុំរួចខ្លួនទេមានន័យថារបស់នឹងយកមកបំពេញតម្រូវការរបស់អញដោយអំពើថោកទាបមិនសមសោះឃើញដល់អំពើអាក្រក់របស់ខ្លួនឯងក៏យកឲ្យធ្វើឲ្យកាត់ជាប្រយោជន៍ជាកុសលដោយពិតប្រាគាត់ឃើញទេប៉ិនបើធ្វើអញ្ចឹងហើយស្មាននិយាយអញ្ចឹងហើយអូលោកថានឹងកាត់កុសលដែរអញទៅលួចសិនអានឹងប្រមាថនេះក្នុងករណីថាការលួចនឹងអត់មានគិតរឿងបន់រឿងបាបអីទេប៉ិនតែក្រោយនេះភ្ងាខ្លួនឯងដូចនឹងរឿងនាងសេរីមាអញ្ចឹងនាងរស់ស៊ីលក់ខ្លួននេះប៉ុន្តែដល់ពេលនាងដឹងថាអំពើនឹងវាមិនសូវល្អនាងឈប់ធ្វើអំពើនឹងតទៅទៀតលុយដែលរស់បានពីប្រុសៗនឹងឯងនាងធ្វើទានចំពោះព្រះសម្មាសម្ពុទ្ធ
ជាមួយព្រះភិក្ខុសង្ឃជាទានដ៏បរិសុទ្ធប៉ុន្តែមិនមែនបានន័យថាអញទៅធ្វើអាហ្នឹងដើម្បីធ្វើបុណ្យអញ្ចឹងមិនមែនទេបើថាចង់ធ្វើបុណ្យផ្ដើមធ្វើបាបតាំងពីដំបូងទៅដើម្បីធ្វើបុណ្យអាហ្នឹងព្រះកម្មារកាសបៈលោកឧទាហរណ៍ថាអាហ្នឹងយកពូជស្អុយយុទ្ធសាព្រោះមិនដែរអាពូជស្អុយយុទ្ធសាព្រោះហ្នឹងវាមិនដោះទេអស់កម្លាំង7អស់នៅអស់ហើយបុណ្យជាអីហ្នឹងហើយខ្ញុំទៅនិយាយច្រើនណាស់អាហ្នឹងហ្នឹងហើយវានិយាយញឹករឿងបុណ្យរឿងអីហ្នឹងយើងរាល់ថ្ងៃចែកបុណ្យនិងពិធីបុណ្យអត់ដាច់ពីគ្នាបុណ្យនិងពិធីបុណ្យយើងចែកអត់ដាច់ពីគ្នាបុណ្យពិតប្រកបវាអាចកើតដោយមានកម្មវិធីក៏ដោយឬក៏មិនមានកម្មវិធីក៏ដោយពីពីពីពាក្យប៉ុននឹងការគិតចេញពីការគិតត្រូវការគិតត្រូវនាំឲ្យនិយាយត្រូវនាំឲ្យធ្វើត្រូវនឹងឯងជាអំពើបុណ្យដ៏ពិតប្រកបក្នុងជីវិតប្រចាំថ្ងៃហ្នឹងប៉ុន្តែហេតុអីបានជាយើងចេះតទាស់ជាមួយបុណ្យហ្នឹងពីព្រោះយើងចែកពាក្យថាពិធីបុណ្យហើយនឹងបុណ្យមិនច្បាស់ឧទាហរណ៍ឥឡូវខែភ្ជុំយើងនឹកដល់ប្រែតអូក្រែងប្រែតនឹងបើកោតទុកក្រាត់បាក់ប៉ិនមនុស្សជុំវិញយើងនោះតែយើងដែរគិតអត់មើលមុខគ្នាបន្តិចមើលមុខអីដើរប៉ះបន្តិចចេះអនុគ្រោះគ្នាអត់ជិះម៉ូតូអីស្រុកយើងដឹងអ្នកខ្លះឆ្លោះគ្នាពេលអាចជិះម៉ូតូទៅវត្តហ្នឹងមកប៉ះគ្នាបន្តិចអត់ចេះអនុគ្រោះផងប៉ិនបើនិយាយពីសោតធំវិញដូចបរោះណាស់ជូនបុណ្យចំពោះទៅដល់មេត្តាបិតានោះគុណគ្រូឧបជាគុណគ្រូអាចារ្យញាតិកាពីមុនចាស់ចាស់តែងឲ្យសូត្រត្រឹមតែ7សណ្ដានឥឡូវគេឈប់ថា7សណ្ដានមកទាំងអស់ហ្មងជូនមកសង្សារវត្តពាក្យថាញាតិមកសង្សារវត្តទាំងអស់ហលីងទាំងតកោទាំងឆ្កែទាំងឆ្មាទាំងអស់ទាំងទត្រូវទាំងអីទាំងអស់ហ្នឹងប៉ិនមែនទេបានថាមែនទេសភាពធម្មជាតិដែលបញ្ជាអំពីបុណ្យគឺសម្ដៅដល់ចិត្តល្អនឹងឯងប្រាសចរិយកិតោសមោមោហៈគ្មានរូបភាពគ្មានពិធីកម្មគ្មានអីទាំងអស់បុណ្យវានឹងផលិតបានជាសកម្មភាពទៅតាមមโนទ្វាវិច័យទ្វានិងកាយទ្វានៅក្នុងជីវិតប្រចាំថ្ងៃនឹងឯងអញ្ចឹងដើម្បីឲ្យច្បាស់ថាស្អីបុណ្យស្អីមិនបុណ្យនឹងត្រូវចែកឲ្យដាច់ថាស្អីជាពិធីបុណ្យស្អីជាបុណ្យពិតប្រាកដពិធីបុណ្យខ្លះមិនមែនបុណ្យសោះជាពិធីបុណ្យក៏ប៉ុន្តែមិនមែនបុណ្យទេឧទាហរណ៍ថាពិធីបុណ្យសុំសេចក្តីសុខភាពពិតមិនមែនបុណ្យទេជាពិធីបុណ្យដែលគេធ្វើក៏ប៉ុន្តែធាតពិតជាមច្ឆាទិដ្ឋិមិនមែនបុណ្យទេហើយបើធ្វើអញ្ចឹងអញ្ចឹងបានសុខអីឧទាហរណ៍ថ្ងៃមុនឯងបងណាប្រាប់ស្មាថាតរោគ្រូទាយគ្រូទាយថាអូឆ្នាំហ្នឹងតរោស៊ីគឺមានហ្មងណាហើយនោះលើតគ្រូរោស៊ីមានហើយទៅខ្ចីលុយធនាគារមកបើកហ្នឹងមានអីអាលុយដោះកតុយហ្នឹងអស់ទាំងដើមអស់ទាំងចង់ចង់បើក business អត់ព្រមតរោអ្នកជំនាញខាង business តរោលោកគ្រូហ្នឹងដូចចង់បានកូនស្អាតមិញមករោអាត្មាមិនបានទេអានោះខុសកន្លែងហើយតែប៉ុណ្្នឹងសិនមានអីទៀតទេ